សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីការធ្វើទឹកត្រីផ្អែមគ្រឿងក្នុងជ្រូកគ្រឿងផ្សំមានដូចជាគ្រឿងក្នុងជ្រូកមានហ៊ុនខ្ចីអណ្ដាតនិងបេះដូងគល់ក្រៃម្ទេសទឹកក្រូចម្ទេសខ្ទឹមសខ្ទឹមក្រហមអំពិលទុំសណ្តែកដីទឹកត្រីផ្នែកបន្លែមានសណ្តែកបណ្ដុះសាឡាត់ត្រសក់ជីគ្រប់មុខនិងការ៉ុតដំបូងយើងត្រូវដាំទឹកឲ្យពុះបន្ទាប់មកដាក់គល់ក្រៃខ្ទឹមសម្ដេងទឹកក្រូចចូលបន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់សាច់អណ្ដាតបេះដូងនិងហ៊ុនខ្ចីចូលទុកមកសន្ទុះឲ្យពុះបន្ទាប់មកយើងចាប់ផ្ដើមដាក់គ្រឿងមានអំបិលស្ករសប៊ីចេងបន្ទាប់មកយើងទុកឲ្យពុះរហូតដល់រយៈពេល25នាទីទើបសាច់នឹងឆ្អិនល្អ25នាទីរួចហើយឥឡូវនេះសាច់យើងបានឆ្អិនល្អហើយអញ្ចឹងយើងដួសសាច់ហាន់ដើម្បីដាក់ចានបន្ទាប់មកយើងរៀបចំបន្លែសាឡាត់ការ៉ុតត្រសក់និងជីគ្រប់មុខដាក់ក្នុងចានសណ្តែកបណ្ដុះរួចជាស្រេចនឹងបង្ហាញអ្នកទាំងអស់គ្នានៅរបៀបធ្វើទឹកត្រីផ្អែមគ្រឿងផ្សំមានអំពិលទុំខ្ទឹមសខ្ទឹមក្រហមម្ទេសទុំសណ្តែកដីទឹកត្រីនិងស្ករសប៊ីចេងយើងយកអំពិលទុំទៅត្រាំទឹកហើយច្របាច់យើងយកតែទឹកវាបានហើយខ្ទឹមសយើងយកបកសម្បកឲ្យស្អាតមុនដំបូងយើងធ្វើការបុកសណ្តែកដីដែលលីងហើយសណ្តែកដីនេះយើងជ្រើសរើសដែលសណ្តែកដីដែលថ្មីល្អបងប្អូនសណ្តែកដីយើងបានបុករួចរាល់ហើយឥឡូវនេះយើងចាប់ផ្ដើមដួសដាក់ក្នុងចានចានរបស់យើងដែលយើងហាន់vớiខ្ទឹមក្រហមរួចរាល់ហើយនឹងការ៉ុតបន្តិចដើម្បីយើងដាក់យកពណ៌អញ្ចឹងបងប្អូនឥឡូវនេះចាប់ផ្ដើមបុកខ្ទឹមសនិងម្ទេសទុំយើងបុកខ្ទឹមសនិងម្ទេសឲ្យរាងម៉ត់បន្តិចទៅបន្ទាប់មកយើងចាប់ផ្ដើមដាក់ស្ករសស្ករសយើងដាក់ច្រើនបន្តិចណាបងប្អូន បន្ទាប់ពីដាក់ស្ករសហើយចាប់ផ្ដើមដាក់ប៊ីចេង
ចារួចបុកបញ្ចូលគ្នាឲ្យម៉ត់ចាឥឡូវនេះយើងចាប់ដើមបុកម៉ត់ចូលគ្នាអស់ហើយឥឡូវនេះយើងដួសដាក់ក្នុងចានចាយើងចាប់ដើមចាក់ទឹកត្រីចូលចាបន្តមកទៀតយើងដាក់ទឹកអំពិលទុំយើងចូលចាកូរចូលគ្នាឲ្យសព្វយើងភ្លក់មើលរសជាតិវាផ្អែមប្រៃអញ្ចឹងបងប្អូនជូរផ្អែមប្រៃចាដល់ពេលនេះម្ហូបគ្រឿងក្នុងទឹកត្រីផ្អែមរបស់យើងបានរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel យើងខ្ញុំសូមអរគុណ